សួស្តីបងប្អូនទាំងអស់គ្នាខានចេញវីដេអូឡើង2-3ថ្ងៃដូចជានឹកបងបងដល់ហើយនេះថ្ងៃដល់មកធ្វើម្ហូបទៀតហើយគឺរលេងសាច់មាន់ហើយឆាជាមួយនឹងអាស្លឹកកញ្ញាញ់កញ្ញាញ់នឹងឯងអារឿងរំលេងនឹងគឺថាអ្នកផ្ទះខ្ញុំចូលចិត្តញ៉ាំហើយខ្ញុំអាសាធ្វើឲ្យកូនខ្ញុំញ៉ាំជាមួយនឹងបាយអីចឹងណាបងប្អូនប្រុសអីវាមានជាតិហើយវាឆ្ងាញ់អាប្រភេទអារលេងសាច់មាន់ហ្នឹងខ្ញុំធ្វើស្តៀងខដែរបងប្អូនគាត់ថាវាស្ងួតណាហើយនីណាណៃអ៊ូមីក៏ចូលចិត្តញ៉ាំណាបងប្អូនអញ្ចឹងគឺធ្វើឲ្យនេះគ្រឿងក្រៅចាក់ដូចដែលបានធ្វើនឹងឯងហាក់បានដាក់ខ្ទឹមសទេគឺដាក់ម្សៅខ្ទឹមយកតែម្ដងបងប្អូនណៃក៏អត់ចេះរលេងសាច់មាន់ណាមើលវីដេអូខ្ញុំរហូតឃើញតែខ្ញុំមិនលេងទេព្រោះអីវីដេអូមួយណាភាគច្រើនក៏សុទ្ធតែរំលេងឬក៏ក្រៀមក្រោះដែរខ្ញុំអត់សូវធ្វើឡោះអត់សូវមានអ្នកញ៉ាំទេបានតែក្រៀមក្រោះនឹងឯងហើយពូខ្ញុំនេះកាន់តែធំតើឲ្យចូល28សប្ដាហ៍ប៉ុន្តែចិត្តគ្រប់ខែបងប្អូនមើលពូឡើងធំខ្លាំងមែនតែនបងប្អូនណៃគាត់នៅខាងប្រទេសអាមេរិកចង់មកជាប្រភេទសម្រាប់ក្លូឬក៏ skin care ឬក៏ collagen នេះជាដើមណាបងបងសម្រាប់ខ្ញុំនៅខាងអាមេរិកនេះមានលក់ច្រើនម៉ាកច្រើនមុខច្រើន brand ខ្លាំងមែនតែនហើយសម្រាប់វាយ៉ាងផល brand ស្រីនេះក៏មានផល brand ពេជ្រពិសេសយីបាននិយាយទៅគឺមានច្រើន brand ខ្លាំងមែនតែនបងប្អូននៅខាងអាមេរិកអាចកំងបានណាសាច់មាន់ឡេងមិញហ្នឹងរៀងសាបអញ្ចឹងក៏លួចដាក់អំបិលបន្តិចទៀតដើម្បីឲ្យវារៀងប្រៃតិចបងប្អូនប្រុសអីអាហ្នឹងរសជាតិដិតបានឆ្ងាញ់ហើយសម្រាប់អាស្លឹកនេះបងប្អូនថាគាត់យកទៅឆាជាមួយនឹងប្រេងខ្យងទៅក៏ឆ្ងាញ់ធ្វើស៊ុបក៏ឆ្ងាញ់ដែរតែខ្ញុំអត់បានធ្វើស៊ុបទេគឺខ្ញុំដាក់ឆាសាកមើលញ៉ាំអញ្ចឹងណាបងប្អូនថារសជាតិហ្នឹងយ៉ាងម៉េចដែរប្រុសអីតែងមកហ៊ានចោលទេបងប្អូនអើយហើយសារតែថ្ងៃមុនធ្វើសម្លកកោអញ្ចឹងទៅក៏នៅសល់បន្តិចក៏បេះប្រហើយទៅហើយឆាទៅញ៉ាំតែបន្តិចថាមិញរួចរាល់ហើយតែនៅសាច់មាន់ដាក់ងាស់ទុកចោលហើយនៅកដៅសឡតិចតួចសិនប្រុសអីអត់ដល់ពេលញ៉ាំទេកូនបើខ្ញុំនេះគឺគាត់ចាំមកទីញ៉ាំយូហ្គើតមុននឹងឯងពេលព្រឹកឡើងគឺគាត់តែងតែញ៉ាំយូហ្គើតបងប្អូនព្រឹកឡើងថ្ងៃឡើងល្ងាចឡើងគាត់ញ៉ាំរហូតញ៉ាំមួយថ្ងៃពីរបីកាអីអញ្ចឹងណាបងបងឲ្យគាត់ទៅងើបពីគេងឥឡូវគាត់គេងយូរយូរណាបងប្អូនឲ្យប្រួយដាច់យប់រងថ្ងៃមើលសក់ក្បាលដល់ថ្ងៃសក់ក្បាលឡើងសំពងហ្មងណាហើយណាតែចុងជើងទេចាយហ្នឹងហ៎ហើយកន្លែងហ្នឹងកន្លែងប្រចាំគាត់ហើយអង្គុយញ៉ាំយូហ្គើតអង្គុយញ៉ាំបាយញ៉ាំអីតែកន្លែងហ្នឹងឯងជាប្រចាំឥឡូវគេមិនសុខចិត្តទេទាំងអង្គុយគេហៅដេដីទាំងអង្គុយនៅនោះទេថាផ្អែកឡើងស្រួលបងបងប្អូនអើយណៃអូមីគាត់ញ៉ាំស្រួលញ៉ាំណាបងបងប៉ុន្តែគាត់ថាគាត់ញ៉ាំតិចតិចគាត់ញ៉ាំច្រើនច្រើនទេដូចថាញ៉ាំម្ដងហើយឆ្អែតចឹងណាអញ្ចឹងកូនចៅហ្នឹងមិញឲ្យហើយញ៉ាំអស់ហើយគឺពួកខ្ញុំបានចាប់ផ្ដើមញ៉ាំហើយសឡស្ងោស្វាយជ្រូកថ្ងៃមុនហ្នឹងក៏នៅដែរព្រោះអីវីដេអូនេះគឺខ្ញុំធ្វើរយៈពេលចា3ថ្ងៃបងប្អូនតែខ្ញុំអាឡៃតែឈឺអាឡៃតែផ្ដាសាយអត់មានពេលកាត់បងប្អូនសម្រាប់តែខ្ញុំកំពុងតែបញ្ចូលសម្លេងនេះក៏ងូដែរបងប្អូនឆ្ងល់ដែរក្បាលកាចាស់ហើយដោះថ្មិញតលក្ដៅខ្លួននេះខ្ញុំដោះថ្មិញតលដល់ពេលចឹងទៅក្តៅខ្លួនអត់ស្រួលខ្លួនអីចឹងណាបងប្អូនវីដេអូមានពេញបបទូរស័ព្ទប៉ុន្តែគាត់ថាអត់មានពេលអត់មានកម្លាំងផុសហោះបងបងអញ្ចឹងក៏ពួកខ្ញុំចាប់ផ្ដើមញ៉ាំឲ្យកូនពៅខ្ញុំញ៉ាំហើយអង្គុយញ៉ាំផ្លែឈើយកបញ្ចូលចិត្តណាផ្លែតាពាំងមកជូរគាត់ចូលចិត្តញ៉ាំខ្លាំងមែនតើអង្គុយតែលើតុកនឹងទេយើងដេញគាត់ចុះក្រោមកំសុកចិត្តដែរឥឡូវគាត់ញ៉ាំហើយគាត់ទៅវៃហើយឲ្យប្តីខ្ញុំគាត់ភ្លក់ជាមួយនឹងអាសលឹកនេះចាំមើលទឹកមុខគាត់បងប្អូនរសជាតិវាអត់ឆ្ងាញ់ទេបងបងឯងបាទធ្វើសឡទេញ៉ាំទៅវារឹងរឹងរឹងអីចឹងគាត់ថានឹងស្លឹកអីគេញ៉ាំទៅវាស្វិតស្វិតអីចឹងណាតែមើលគាត់ធ្វើមកគាត់ថានឹងគេដាក់ឲ្យគោញ៉ាំទេព្រោះវារឹងរឹងហើយវាស្វិតស្វិតវាអត់មានជាតិអីទេ